ូមអញ្ជើញលោកស្រីសុកមុំប្រធានសហគ្រាស KC ផលិតអាហារចាសសូមជម្រាបសួរដល់ប្រតិជនគ្រប់ប្រអង្គគណៈកម្មការចាសហើយអ្នកមានវត្តមាននៅទីនេះទាំងអស់ចាសនេះជាលើកទី2សម្រាប់នាងខ្ញុំដែលអាចឈរនៅលើវេទិកាដែលមានមនុស្សច្រើនតែជាលើកទី1សម្រាប់ជាការវេទិកាជជែកដេញដោលនាងខ្ញុំមានអារម្មណ៍ថាដូចជាភ័យបន្តិចចាសbackground របស់នាងខ្ញុំគឺនាងខ្ញុំមិនបានសិក្សាអីជ្រៅជ្រះហើយមានសញ្ញាបត្រអីខ្ពង់ខ្ពស់ទេនាងខ្ញុំចាប់ដើមចេញមកប្រឡូកក្នុងអាជីវកម្មហ្នឹងគឺចាប់ដើមចេញពីមេផ្ទះសុខសាចាហើយអាជីវកម្មនាងខ្ញុំក៏នៅក្មេងខ្ចីដែរតែមិនតែមានរយៈពេល4ឆ្នាំតែប៉ុណ្ណោះអញ្ចឹងនាងខ្ញុំមិនមានទ្រឹស្ដីអីច្រើនសម្រាប់ចែករំលែកដល់បងប្អូនដែលមានវត្តមាននៅទីនេះទេតែនាងខ្ញុំសូមលើកយកអ្វីដែលនាងខ្ញុំបាននិងកំពុងធ្វើគឺមាន3ចំណុចចាហើយយើងកំពុងនាងខ្ញុំកំពុងតែបានអនុវត្តចាចំណុចទី1គឺនៅពេលដែលនាងខ្ញុំបានតាំងចិត្តចាក់ចេញពីភាពជាមេផ្ទះហើយចង់ក្លាយជាអ្នកដឹកនាំចានៅក្នុងអាជីវកម្មគឺទី1គឺនាងខ្ញុំចាប់ដើមបដូរផ្នត់គំនិតខ្លួនឯងជាមុនសិនចាតើអ្វីដែលនាងខ្ញុំបានផ្លាស់ប្ដូរផ្នត់គំនិតខ្លួនឯងគឺនាងខ្ញុំត្រូវមានខ្លួនឯងត្រូវតែមានមហិច្ឆតាចាលែងគិតថាស្ត្រីគ្រាន់តែធ្វើជាមេដាឲ្យដឹកនាំកូនចៅពី3នាក់ក្នុងផ្ទះទៀតហើយចាអញ្ចឹងនាងខ្ញុំមានមហិច្ឆតាមានសុបិនចង់ដឹកនាំមនុស្សនៅក្នុងស្ថាប័នហើយបន្ទាប់ពីយើងមានមហិច្ឆតាហើយនោះយើងនឹងមានឆន្ទៈមួយទៀតចាយើងមានឆន្ទៈមោះមុតមែនតើដើម្បីប្រែក្លាយសុបិននៃមហិច្ឆតាយើងនោះឲ្យបានជោគជ័យចាអញ្ចឹងនាងខ្ញុំមិនរស់នៅក្នុងអតីតកាលទៀតទេនាងខ្ញុំចាប់ដើមដើរសន្សំសន្សំទៅរកគោលដៅមួយដ៏ជាក់លាក់ហើយទោះបីជាពេលខ្លះដោយសារតែកត្តាចំណេះដឹងយើងនៅមានកម្រិតស៊ូដើរឲ្យយឺតតែនាងខ្ញុំអត់ដែរឈប់ទេចាគឺនាងខ្ញុំនឹងប្រឹងដើរទៅមុខជារៀងរហូតចំណុចទី2នៅពេលដែលនាងខ្ញុំចាប់ដើមធ្វើជាអ្នកដឹកនាំនៅក្នុងស្ថាប័នខ្លួនឯងហើយនាងខ្ញុំចាប់ដើមបើកចិត្តឲ្យទូលាយចាការបើកចិត្តឲ្យទូលាយរបស់នាងខ្ញុំគឺមានពីរចំណុចធំធំទី1គឺនាងខ្ញុំបើកចិត្តដើម្បីបញ្ចេញនៅអ្វីដែលខ្ញុំមានមួយទៀតគឺបើកចិត្តដើម្បីទទួលយកអ្វីដែលខ្ញុំគ្មានចាអញ្ចឹងគឺខ្ញុំបានបញ្ចេញនៅបទពិសោធន៍ខ្លះខ្លះដែលនាងខ្ញុំមានចែកជូនទៅដល់អ្នកនៅក្រោមការគ្រប់គ្រងរបស់នាងខ្ញុំហើយខ្ញុំទទួលយកពីគេវិញនៅចំណេះដឹងឬក៏យោបល់ដែលគិតថានិយាយរួមនាងខ្ញុំគឺស្ដាប់គេបានច្រើនព្យាយាមស្ដាប់គេបានច្រើនហើយនឹងទទួលយកអ្វីដែលជាការរិះគន់ដើម្បីស្ថាបនាគឺដើម្បីយើងអភិវឌ្ឍខ្លួនឯងបន្តទៅទៀតចាចំណុចទី3គឺនាងខ្ញុំបានធ្វើការបង្កើតនៅអ្នកបន្តវេនចាមកដល់ចំណុចនេះនាងខ្ញុំកំពុងតែអនុវត្តរាល់ថ្ងៃហើយអាចថាបានជោគជ័យ 50% ដែរព្រោះខ្ញុំបានបង្កើតបានអ្នកបន្តវេនពីខ្ញុំនឹង 3-4 អ្នកដែលជា Top Manager នៅក្នុងក្រុមហ៊ុនបន្តពីនាងខ្ញុំចាតើនាងខ្ញុំធ្វើអ្វីខ្លះនៅពេលដែលខ្ញុំចាប់ដើមបង្កើតអ្នកបន្តវេនដោយនាងខ្ញុំមិនមានចំណេះដឹងអីខ្ពង់ខ្ពស់នោះគឺនាងខ្ញុំគ្រាន់តែផ្ដល់ឱកាសឲ្យគេសាក់ល្បងនៅអ្វីដែលថ្មីថ្មីចាគឺការផ្ដល់ឱកាសឲ្យគេនឹងហើយទើបអាចគេខ្លាយទៅជាអ្នកដឹកនាំបន្តវេនបានមួយទៀតនៅពេលដែលយើងផ្ដល់ឱកាសឲ្យគេហើយយើងក៏ត្រូវតែត្រៀមខ្លួនឯងទទួលយកនៅលទ្ធផលរបស់គេដែរជួនកាលលទ្ធផលចេញមកវិជ្ជមានជួនកាលអវិជ្ជមានអញ្ចឹងយើងត្រូវតែទទួលយកទាំងពីរចានៅពេលដែលជួបនឹងលទ្ធផលអវិជ្ជមានយើងនឹងលើកទឹកចិត្តពួកគេចាដើម្បីឲ្យគេប្រឹងប្រែងបន្តទៅទៀតចាអញ្ចឹងទាំង3ចំណុចនេះនាងខ្ញុំបាននឹងកំពុងអនុវត្តនៅក្នុងជីវិតដឹកនាំស្ថាប័នរបស់នាងខ្ញុំផ្ទាល់ចាហើយនាងខ្ញុំមិនមានអ្វីច្រើនទេតែមានមតិមួយដែលចង់ផ្ដាំផ្ញើទៅដល់ស្ត្រីទាំងអស់ទោះបីជាប្អូនស្រីប្អូនប្រុសដែលមិនទាន់ខ្លាយទៅជាមេដាចា
hay nâng ở chia nẹ đặc nôm được nông sạch hạ bắn tay mà nụ sấy đạch khát tư tệ miên chùm hồ mới cứ tha răng băng khuôn ái đặc nôm khuôn ái chỉ môn sân hay mình trơ băng phải tư ở lừa vậy để nơi chung vinh dương tệ dương ai chỉ riêng sâu bây giờ nẹ để nơi chung vinh khuôn ái tay dương mình trơ tương tri băng phải tư lừa kê tệ bà sân na chỉ nẹ nơi tệ miên cùng đặt tha trong băng phải tư lừa nẹ để nơi chung vinh bởi nẹ băng phải tư lừa bốc mà đai rồi bỏ nẹ cứ nẹ ban trâm tay chia phải niêng tệ tại bởi mẹ băng tới lơ đây rồi bao dương vương trầm bàn tay chia nẹ mình yên tê nẹ tới tới băng khuôn ai tụt nẹ ai khai chỉ bạch sợi cha mà đo chậm nói ní mình mẹ tha ở nơi pe để dương để tha như mình mẹ ở bắt đầu cùng nết mũi đang bay ở khai chỉ bạch sợi tới dương ai ở về bà ha tới lơ bỏ rồi chỉ xoa mây dương nghe nhưng cất tha bay cặp hiệp tang đắp vào mũi rút để ban cho luôn địch bệnh nữa thằng ấy đi tam phát bộ quát cặp bông tại ba chùm hiên từ khai chỉ sạch sậy rồi từ hai cha hay ở khnông cầm lòng khnông khả nạn đi nhưng khi ông có số mở o cún đòi bộ rõ đại chia spa mây đại quát ban đó là cả ai phe rồi giờ rồi bỏ quát ban khai từ chia ở cặp bông tại thưa đồng nã chụp từ khai chỉ sạch sậy mũi rút cha nhưng cất tha bộ rõ chẳng o nu cứ chia nẹt đặc non môi bật cọt tìm mua hạt ấy ban dễ chân tìm muối quất cầm bông tại ban ở đó là cái ao phe thì dễ quất đam bay ở xả lọ bong nông cạn đặc nòm chả tìm pi tiết quất cầm bông tại thưa ao miền nẹt bẩn to bên bị quất bà sơn na chỉ phe thì dễ quất khai chỉ sạch sấy nữa chân nơi pe ạ quất miền sạch pro tới chân tàng cua xa tàng tháp bán cứ miền thịt lùm đằng đà đài chả nương ngày nương khi nhôm miền tập bần nương tết sông ao côn nẹt từng ao khnê chả សូមអរគុណលោកស្រីតាមបីមោទនៈភាពតោដងឧត្តមនៃគ្រូសាខ្ញុំនិងមនុស្សជាតិភពផែនដី